គុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុណខ្មែរខ្លាំងស្វាគមន៍លោកស្រីអ្នកនាងកញ្ញាវិលមកកាន់នីតិព័ត៌មានថ្មីទៀតហើយពី Channel YouTube ប្រដាល់ KH យើងខ្ញុំបើសិនជាពុកម៉ែបងប្អូនចង់ទទួលបាននៅវីដេអូថ្មីព័ត៌មានថ្មីសូមកុំភ្លេចចូលរួមចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅជាវីដេអូថ្មីហើយនៅថ្ងៃនេះខ្ញុំបានស្តង់ដារជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុង Channel ក៏មានវត្តមានវិលត្រឡប់មកវិញដូចគ្នាហើយយើងបានដកស្រង់នៅជារឿងរ៉ាវថ្មីដែលតាក់ទងទៅនឹងសង្វៀនមួយដែលបង្កើតឡើងដោយលោកគ្រូហ៊ុនចាន់រាជផ្ទាល់ដៃតែម្ដងតាក់ទងទៅនឹងការបណ្ដុះពន្លកគុណខ្មែរពុកម៉ែបងប្អូនតាក់ទងទៅនឹងរឿងរ៉ាវថ្មីដែលខ្ញុំសប្បាយចិត្តដែលមានសង្វៀនបែបនេះបើកម្ពុជាយើងមានសង្វៀនច្រើនប្រភេទនេះកីឡាករជំនាន់ក្រោយគាត់មានឱកាសច្រើនក្នុងការប្រកួតនេះគាត់មានឱកាសច្រើននៅក្នុងក្លឹប Cambodian Top Team ដែលលោកគ្រូហ៊ុនចាន់រាជសម្រេចដាក់ចិត្តដាក់កាយបង្កើតសង្វៀនមួយដែលមានឈ្មោះថាសង្វៀនកុមារគុណខ្មែរដែលរៀបចំប្រកួតនៅថ្ងៃសៅរ៍ទី8ខែសីហាចំណែកការ design ក៏ឃើញថាមានការ design ដូចនៅសង្វៀនលំដាប់ពិភពលោកដែរណាដូចលំដាប់ពិភពលោកដែរអញ្ចឹងសប្បាយចិត្តពុកម៉ែបងប្អូនខ្ញុំសប្បាយចិត្តដែលយើងមានសង្វៀនសម្រាប់កីឡាករតូចសម្រាប់បានចូលរួមបញ្ចេញនៅសមត្ថភាពណាសម្រាប់គូទី1គឺកីឡាករសូដាច័ន្ទបូរិនហ្នឹងហើយពុកម៉ែបងប្អូនត្រូវប៉ះជាមួយនឹងកីឡាករសុវណ្ណរតនានៅក្នុងប្រភេទទម្ងន់គីឡូ23និងគូទី2គឺកីឡាករណាន់ឌីច័ន្ទរាជត្រូវជួបជាមួយនឹងកីឡាករសុវណ្ណជីវ័ននៅក្នុងប្រភេទទម្ងន់គីឡូ28និងគូទី3គឺកីឡាករសានវិសាលត្រូវជួបជាមួយនឹងកីឡាករសុវណ្ណដេវីតនៅក្នុងប្រភេទទម្ងន់គីឡូ30និងគូទី4គឺកីឡាករសូដាអេលីតត្រូវជួបជាមួយនឹងកីឡាករអេលីតឡុងឡាយនៅក្នុងប្រភេទទម្ងន់គីឡូ30ដូចគ្នាចំណែកឯគូរងគូឯកគឺកីឡាករម៉ាត់សាច័ន្ទរាជណាម៉ាត់សាច័ន្ទរាជត្រូវជួបជាមួយនឹងកីឡាករពេជ្រអាលីហ្នឹងហើយពេជ្រអាលីនៅក្នុងប្រភេទទម្ងន់គីឡូ30និងគូឯកតែម្ដងគឺកីឡាករបាទគោរមៈបាទច័ន្ទរាជត្រូវជួបជាមួយនឹងកីឡាករទាទឹកនៅក្នុងប្រភេទទម្ងន់គីឡូ37អញ្ចឹងតកតងទៅនឹងបំណងប្រាថ្នាធំរបស់លោកគ្រូហ៊ុនចាន់រាជគឺគាត់ចង់បណ្ដុះកីឡាករថ្នាលកម្ពុជាឲ្យពួកគាត់ដុះលូតលាស់មកដោយគេហៅថាធំធាត់ឲ្យពេញរូបពេញរាងហើយពេញលក្ខណៈជាកីឡាករបដាល់តែម្ដងអញ្ចឹងគាត់បានចំណាយថវិកាផ្ទាល់ខ្លួនហើយខ្ញុំក៏សង្ឃឹមហើយក៏ទទូចដល់ប្រិយមិត្តអ្នកនិយមលេងនៅតាមបណ្ដាញសង្គមដែលមានបំណងចង់ចូលរួមជួយដល់ការបង្កើតជាកម្មវិធីប្រដាល់របស់សង្វៀនកុមារគុណខ្មែររបស់លោកគ្រូហ៊ុនចាន់រាជនៅក្លឹប Cambodian Top Team អាចទំនាក់ទំនងទៅ page Cambodian Top Team ផ្ទាល់តែម្ដងហ្នឹងហើយយើងជួយតាមសទ្ធាណាម្នាក់ប្រមាណម្នាក់$10 $5 $10000 $20000ណាតាមសទ្ធាដែលយើងចង់ជួយនេះសុទ្ធសឹងតែជាការចូលរួមចំណែកអភិវឌ្ឍវិស័យកីឡាប្រដាល់កម្ពុជាទាំងអស់គ្នាហើយការប្រកួតគឺមាន6គូហើយ6គូនេះសុទ្ធសឹងតែជាកីឡាករថ្មីដោយគោលដៅសំខាន់គឺផ្ដល់ឱកាសឲ្យពួកគាត់បានចូលរួមប្រកួតនៅប្រទេសជិតខាងយើងក៏គេធ្វើបែបហ្នឹងដែរអាហ្នឹងជាការពិតពុកម៉ែបងប្អូនណាគឺគេធ្វើបែបហ្នឹងដោយសារតែគេបណ្ដុះឲ្យកីឡាករតាំងពីតូចហ្នឹងហើយដល់ពេលធំគឺពួកគាត់ខ្លាំងហ្មងឥឡូវយើងងាកទៅមើលពីសមាជិកកីឡាករគូឯកនិងគូឯករងគឺគូឯកកីឡាករគោរមៈច័ន្ទរាជត្រូវប៉ះនឹងទាទឹកនិយាយរួមទៅកីឡាករទាំងពីរនេះប្រភេទទម្ងន់គីឡូ37នៅតាមបណ្ដាស្ថានីយ៍គេអត់បានចាប់ឲ្យពួកគាត់បានវាយទេអាហ្នឹងយើងនិយាយការពិតនេះយើងនិយាយការពិតដោយបណ្ដាស្ថានីយ៍យ៉ាងអន់បំផុតក៏បានគីឡូ48ដែរនេះគីឡូ48ដែរគឺម៉ាស់ហ្វៃគេយកគីឡូ48វាយណាបានគីឡូ48តែនៅតាមស្ថានីយ៍ផ្សេងគឺអត់ទេភាគច្រើនគឺយកចាប់ពីគីឡូ51ឡើង
ណែយកចាប់ពីគីឡូ51អញ្ចឹងកីឡាករដែលឈរនៅក្នុងប្រភេទទម្ងន់ចាប់ពី40គីឡូក្រាមចុះមកដល់20ណាមកដល់20គីឡូគឺទីផ្សារនៃការប្រកួតគឺអត់មានផ្ដល់ឱកាសឲ្យពួកគាត់បានវាយទេអញ្ចឹងតើយើងអភិវឌ្ឍកីឡាករថ្នាលតាមរបៀបណាអាហ្នឹងជាសំណួរដែលខ្ញុំចោទសួរទៅវិញតើយើងអភិវឌ្ឍកីឡាករថ្នាលយើងដោយរបៀបណាឲ្យវាមានប្រសិទ្ធភាពបើយើងចាំតែចាប់កីឡាករដែលល្អយកទៅដាក់យកកីឡាករដែលល្អយកទៅដាក់ចុះកីឡាករដែលគ្នាប្រឹងហ្វឹកហាត់តាំងពីក្មេងនេះបើតាមបដាស្ថានីយ៍អត់ផ្ដល់ឱកាសឲ្យគ្នាបានវាយផងតើគ្នាមានបទពិសោធន៍អាណាសម្រាប់ការឡើងសង្វៀនណាសម្រាប់ការឡើងសង្វៀនដល់ពេលឥឡូវនេះលោកគ្រូហ៊ុនចាន់រាជគាត់តម្រង់ទិសថាឥឡូវឲ្យគីឡូចាប់ពីប្រព័ន្ធនេះណាចាប់ពីគីឡូ40ចុះគឺវាយនៅសង្វៀនណាគេហៅថាកុមារគុណខ្មែរឥឡូវគឺកីឡាករគោរមៈចាន់រាជត្រូវប៉ះទាទឹកវាយគូឯកគីឡូ37មិនក្រឹមខ្សែដល់ពេលគូឯកគូរងកីឡាករម៉ាត់ស្យាចាន់រាជត្រូវប៉ះនឹងពេជ្រអេលីនៅក្នុងប្រភេទទម្ងន់គីឡូ30នៅគីឡូ30និងកីឡាករសូដាអេលីតណាត្រូវប៉ះជាមួយនឹងអេលីតឡុងឡាយនៅក្នុងប្រភេទទម្ងន់គីឡូ30និងកីឡាករសានវិសាលត្រូវប៉ះនឹងសុវណ្ណដេវីតនៅក្នុងប្រភេទទម្ងន់គីឡូ30ណានិងកីឡាករណាន់ឌីចាន់រាជត្រូវប៉ះនឹងសុវណ្ណជីវ័ននៅក្នុងប្រភេទទម្ងន់គីឡូ28សូដាច័ន្ទបូរិនត្រូវប៉ះនឹងសុវណ្ណរតនានៅគូទី1អញ្ចឹងពុកម៉ែបងប្អូនខ្ញុំសប្បាយចិត្តពេលដែលកម្ពុជាយើងបង្កើតនៅសង្វៀនថ្នាលច្រើនឥឡូវនេះក៏ឃើញថាមានសង្វៀនលោកគ្រូហ៊ុនចាន់រាជនៅក្លឹប Cambodian Top Team គឺសង្វៀនកុមារគុណខ្មែរនៅមានសង្វៀននៅក្លឹបប៉ែនកាក់គុណខ្មែរនៅមានសង្វៀននៅក្លឹបលោកគ្រូឡុងសារវ័នកីឡាណាយើងដឹងស្រាប់ហើយណាលោកគ្រូឡុងសារវ័នណាគាត់មានសង្វៀនមួយដែរនៅផ្ទះលោកគ្រូតាមាសសុគ្រីក៏មានសង្វៀនមួយដែរសម្រាប់ការប្រកួតរវាងកីឡាករក្មេងៗសកលក្រៅឲ្យពួកគាត់ដកស្រង់បច្ចេកទេសចាំមើលពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនណាចង់ជួយណាចង់ជួយបើសិនជាខ្ញុំនៅវីដេអូក្រោយខ្ញុំនឹងចេញមុខនិយាយសំណូមពរពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនចង់ជួយដល់ក្លឹប Cambodian Top Team សម្រាប់ការបង្កើតជាកម្មវិធីបដាល់នេះដូចជាការដាក់លុយលេងម៉ារ៉ាតុងអីណាសម្រាប់ក្មេងៗណាប្រាក់រង្វាន់ប្រមាណដូចជា20 30ម៉ឺនទៅ40ម៉ឺនអីចឹងទៅឲ្យពួកគាត់វាយតែដើមខ្ញុំគិតថាល្អជ្រើសរើសកីឡាករក្មេងៗសកលក្រៅឲ្យពួកគាត់មានគេហៅថាទឹកចិត្តសម្រាប់ការប្រកួតអាហ្នឹងជាកំណត់របស់ខ្ញុំឯងឥឡូវឧទាហរណ៍ថាឥឡូវយើងរៃអង្គាសបាន40ម៉ឺនអញ្ចឹងយើងទៅជួបលោកគ្រូហ៊ុនចាន់រាជហើយយើងនិយាយប្រាប់លោកគ្រូហ៊ុនចាន់រាជថាឥឡូវខ្ញុំចង់សំណូមពរលោកគ្រូលុយហ្នឹងគឺលុយរង្វាន់ដាក់ប្រកួតម៉ារ៉ាតុងហ្មងប្រកួតម៉ារ៉ាតុងអញ្ចឹងគាត់វាយដូចជាមិនមែនមួយសប្តាហ៍វាយម្ដងទេដូចជា2សប្តាហ៍វាយម្ដងបើដំណឹងដែលទទួលបានណាអញ្ចឹង2សប្តាហ៍បើសិនជាមួយខែយើងអាចប្រមូលបាន100ឬក៏$200អញ្ចឹងយើងដាក់គូម៉ារ៉ាតុងវាយណាវាយបើសិនជាយើងប្រមូលបានតែ$100ទេអញ្ចឹងយើងដាក់គូម៉ារ៉ាតុងណាឥឡូវជើងឯកបានប្រមាណណាជើងឯកដូចជា25ម៉ឺននៅលុយរង្វាន់ជើងឯករងបាន15ម៉ឺនអីចឹងទៅអាហ្នឹងជាការយល់ឃើញរបស់ខ្ញុំណាចាំមើលខ្ញុំនឹងប្រកាសព្យាយាមគីឡូបងប្អូនណាគាត់ជួយណាម្នាក់20000 10000ក្តីយើងបានប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងតែក៏សង្ឃឹមថាពុកម៉ែបងប្អូននៅចូលរួមគ្រប់គ្រងសង្វៀនបដាល់របស់លោកគ្រូហ៊ុនចាន់រាជដែរហើយក៏សុទ្ធសឹងតែជាកីឡាករដែលទៅថ្ងៃអនាគតគឺវាយតំណាងឲ្យកម្ពុជានៅឆាកអន្តរជាតិហើយអញ្ចឹងយើងចូលរួមគ្រប់គ្រងតំពាំងស្នងឫស្សីយើងទាំងអស់គ្នាបើយើងមិនគ្រប់គ្រងជាតិសាសន៍យើងទេតើឲ្យបរទេសណាមកគ្រប់គ្រងជាតិសាសន៍របស់យើងអានឹងជាការសំណូមពររបស់ខ្ញុំទេហើយខ្ញុំក៏សង្ឃឹមថាខ្មែរនឹងចាប់ដៃគ្នាជួយគ្នាសម្រាប់ការអភិវឌ្ឍគ្រប់វិស័យអានឹងជាការចង់បានរបស់ខ្ញុំនេះអានឹងជាការចង់បានរបស់ខ្ញុំអញ្ចឹងលោកគ្រូហ៊ុនចាន់រាជគាត់ក៏បានទម្លាយរឿងតាក់ទងទៅនឹងការបើកព្រឹត្តិការណ៍ប្រកួតនៅកម្ពុជាគឺសង្វៀន WLC World Lightweight Championship គឺមិនមានការផ្លាស់ប្ដូរទេពុកម៉ែបងប្អូននៅតែមកបើកព្រឹត្តិការណ៍ប្រកួតដដែលក៏ប៉ុន្តែគាត់ថាលើកខែដោយសារតែ COVID-19 តែផែនការដែលគេរៀបចំបើកព្រឹត្តិការណ៍នៅកម្ពុជាគឺនៅតែដដែលណាគឺនៅតែដដែលអញ្ចឹងតាក់ទងទៅនឹងការចាប់គូណាក៏ដូចជា
ការរៀបចំការប្រកួតតដើមខ្សែក្បាត់គឺមានការផ្លាស់ប្ដូរសមាជិកភាពខ្លះតាក់ទងទៅនឹងសង្វៀន WLC World Lightweight Championship អញ្ចឹងយើងងាកថយក្រោយតាក់ទងទៅនឹងកីឡាករពន្លកគុនខ្មែររបស់យើងមាន6គូស្មើនឹង12រូបនឹងចូលរួមប្រកួតអង្រួនសង្វៀននៅថ្ងៃទី8ត្រូវថ្ងៃសៅរ៍ហ្នឹងហើយថ្ងៃទី8ខែសីហាឆ្នាំ2020នៅខាងមុខពេលខាងមុខនេះហើយអញ្ចឹងក៏ភ្លេចហ្នឹងហើយខ្ញុំសប្បាយចិត្តនិយាយឡើងចង់ត្រូវណាពេលដែលគាត់បើកសង្វៀនវាយកីឡាករថ្នាលអញ្ចឹងសប្បាយចិត្តណាតាក់ទងទៅនឹងសាច់រឿងក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលាបាទសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលទៅសើថាក្បាច់គុនខ្មែរខ្លាំង